តម្លៃចាយខាចេញគេហើយដាក់ណូគេស្រាប់ចេញមកមកប្រយគេ ហើយចាឯងមានខ្លួនណាឈ្មោះឯងមែន ហើយព្រមដាក់ចាំចាំមកចាំបាច់ចេញមកងប់ប្រុសឲ្យដាក់សធីគេនេះ ចាឯងមានខ្លួនមែន ខ្ញុំអត់ចូលចិត្តណែគេចេញមកដាក់ណូដាក់អីញ៉ៃញ៉ៃព្រមដាក់ចាំចាំមកនិយាយមុខមុខមកពេលខ្ញុំនៅមិននិយាយចាំបាច់ដាក់ណូ ទេមករ ហើយចាឯងងប់ខោយ៉ា ហើយមើលគេ ខ្ញុំបានងប់ប្រុសហេ ហ៊ូ ហ៊ូស្អីគេ អាហ៊ូ ហើយខ្ញុំសង្សារគ្នាចាំបាច់ដាក់ណូថាខ្ញុំងប់ប្រុសចឹង ហើយអាចេញផុសដាក់អីគេ នេះបាយមើលដាក់ណូសិតថាច្រកចេញមកងប់ប្រុសសាហាវធី ធីនឹងតា តាហើយនឹងមិនខ្ញុំ អឺ អើអីមកពិភពលោកនឹងធីមានឈ្មោះវាមួយអីយ៉ា ហើយផុសថា ដាក់ ញ៉ៃ ចាំចាំមិននិយាយចាំចាំមកពេលនៅមួយខ្ញុំមិននិយាយចាំចាំ អត់យកមិនដឹងរឿងហ៎លេងដឹងរឿងអត់ អត់ទេបើណូតហ្នឹងអាជីវាដាក់ចេះហែងច្រឹកចេញមកងប់ផុសមេធីអញ្ចឹងមានន័យថាតាវាគិតថាអាជីឌៀមដាមឲ្យវាឲ្យមើលមុខវាសើចសើច ហ្នឹងហើយបើឆ្លុះគ្នា អូអានេះអានេះនិយាយមើលលេងមកផឹករឿងហ្នឹងហ្នឹងចឹង ហ្នឹងរឿងហ្នឹង ឥឡូវតាមដល់កន្លែងហើយតា ដាក់ណូតចេញមកចាំពេលគេនៅមិនចេះនិយាយចាំចាំចាំបាច់ដាក់ណូតចាំបាច់ដាក់ណូតថាខ្ញុំងប់ប្រុស ហើយអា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 ទីឲ្យលុបអាស្អីគេអាគេហ៊ូហ៊ួយស្អីហ្នឹងចេញណា បិទម្ដងហ្នឹង ញ៉ៃអាហ្នឹង បិទម្ដងហ្នឹងដឹងមិនបានរក មើលសារមករដល់កន្លែង អឺ ហើយអនឡាញមកមានមានកូនម្ដងគេមករឿងវាយកហ្មងហ៎ នេះបាយមើលបើដាក់ណូតខ្ញុំសិតចេញមកច្រឹកខ្ញុំងប់ប្រុសនេះមិនដាក់ប្រុសរឿង ឥឡូវជួបតឥឡូវយើងយើងនិយាយគ្នាទៅមុខគ្នាឥឡូវ មិននិយាយចាំចាំនេះ ពេញចិត្តពេញចិត្តនិយាយចំចំ ដល់ពេលចឹងខ្ញុំមានអីនិយាយពួកខ្ញុំបានដាក់ឲ្យវាហង វាមិនដែរ សុំឲ្យលុប ឥឡូវសុំឲ្យលុប សុំឲ្យលុបណូតហ្នឹងព្រោះអសធី គេយក នេះមិនមិនធីធីឈ្មោះតាមែន ហ្នឹងហើយឈ្មោះខ្ញុំ ធីមានឈ្មោះផ្សេងច្រើនដែរ ហ្នឹងថ្ងៃមើលខ្ញុំបានដាក់ឲ្យ អូយបាយកាត់ឈើតាវាហ្នឹង មែនតាឲ្យឆ្លុះគ្នាតែមួយខ្ញុំហ្នឹងហើយចុះគាត់ដាក់ឲ្យណាគេ ឥឡូវឥឡូវ ដឹងថាខ្ញុំជួបគ្នាតែមួយយើងមួយ តែឥឡូវឥឡូវយើង